Bóng ổn đa khơi cái đặt mông ao spay bồ cô ớt. Chà ní nơi srok Japan đo khai tại chẹn chế cái vô bay mà crop ao spay bồ cô chế anh. Chà mình men khai mục khăm spay bồ cô ấy tên là bóng ổn. Tăng bật tới cái khai miệng bằng một bông côn đã. Chà trô đo khai tại chẹn mấy con nơi tầm nhiên đằng cơ đai plài dương. Chà ngày ní liệt bằng hành bóng ổn plài kiwi plài tê đây bóng ổn chà ní cứ chia plài kiwi pom. Chà xui ngay đôi chia plài pom chắc mưa từ một nẹ nhắm từ đằng ngày chà rụt riêng cả đôi plài pom đây. Chaថ្ងៃនេះអាកាសធាតុល្អមែនទែនហើយនឹងខ្ញុំចង់បង្ហាញបងប្អូននៅមុខម្ហូបសំណប់ចិត្តរបស់នាងខ្ញុំមួយចានាងខ្ញុំចូលចិត្តញ៉ាំមែនទែនចាថ្ងៃនេះយើងប្រើ scallop ហើយនឹងមឹកយ៉ា octopus ចាញ៉ាំជាមួយទឹកត្រីបុកជូរហឹរផ្អែមនិយាយវាថារសជាតិមុតឆ្ងាញ់ណាស់ចានេះមើលតែអ្នកភ្លក់ទៅដឹងហើយបងប្អូនចាដាក់មួយម៉ាត់ទៅនិយាយវាថាអូយចាឆ្ងាញ់ជាប់ចិត្តតែម្ដងចាញោមជាមួយនឹងបន្លែ celery ប្រហែលជាបងប្អូនមួយចំនួនគាត់ធ្លាប់ញ៉ាំឆ្ងាញ់ណាស់ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខិណានៅប្រទេសជប៉ុនចាចូលដល់រដូវស្លឹកឈើជ្រុះហើយចាប់ផ្ដើមត្រជាក់មែនទែនបងប្អូនហើយយើងចាប់ផ្ដើមធ្វើស្បៃដើម្បីគ្របទៅលើស្ពៃបូកូរបស់យើងនៅឯចម្ការក្រោយផ្ទះចាដើម្បីគ្របស្បៃទៅលើស្ពៃបូកូរបស់យើងឲ្យវាដុះបានស្រួលអញ្ចឹងហើយយើងត្រូវតែធ្វើគ្រោងឆ្អឹងទុកជាមុនសិនពេលលើកគ្រោងចេះហើយនឹកឃើញកាលពេលយើងធ្វើខ្លែងនៅក្មេងៗបងប្អូនចាសប្បាយមែនទែនខ្សែខ្មៅនេះជប៉ុនគេហៅថា bento ហើយគេយកទៅចងភ្ជាប់ដែកនឹងចាតាមពិតខាងក្នុងវាគឺជាដែកទេចាដូចដែកព្យួរកៅអៅយើងអញ្ចឹងបងប្អូនចាពុតពេនជារាងកោងបានតាមចិត្តចានេះយើងអត់មានទិញដែកមកថ្មីទៀតទេចាយើងប្រើដែកកាលពីឆ្នាំមុនចាតាមពិតទៅកោងនឹងរាងខ្លីបន្តិចឯងបងប្អូនអើយហើយណាមួយស្ពៃបូកូរបស់យើងឆ្នាំនេះដាំដល់ទៅ2ជួរផងប៉ុន្តែមិនថ្មីទេចានៅតែមានវិធីអញ្ចឹងចានេះយើងចងធ្វើម៉ូតផ្គូបគ្នាអញ្ចេះហើយដាក់ឲ្យវាខ្ពស់មួយចំកដាលអញ្ចឹងទៅចាយើងចេះតែច្នៃបន្ថែមណាបងប្អូនចាខ្ជិលចំណាយលុយទិញដែកនឹងបន្ថែមទៀតចាទិញហើយពិបាកទុកដាក់ណាច្រើនពេកបងប្អូនអើយចាឥឡូវនេះចូលដល់វគ្គលាស្បៃគ្របម្ដងបងប្អូនចានឹកឃើញដូចចងមុងមិនទេបងប្អូនអើយណែចាយើងឆ្ងល់ថាហេតុអីគ្រាន់តែគ្របស្បៃអញ្ចឹងអាចដេញសត្វល្អិតបានតាមពិតទៅនៅលើស្បៃហ្នឹងគឺមានឆ្នូតពណ៌ភ្លឺផ្លេកចាពេលដែលសត្វល្អិតហ្នឹងវាហោះមកចិត្តគឺវាចាំងភ្នែកអញ្ចឹងឲ្យវារត់គេចហើយចានេះស្បៃយើងចាធ្វើតែមួយផ្លែតទេចិត្តរួចហើយបងប្អូនតាមពិតទៅអ្នកខ្លះគាត់ជីកដីចាហើយកប់ស្បៃហ្នឹងទៅខាងក្រោមវិញប៉ុន្តែយើងអត់ជីកកប់ជុំវិញហ្នឹងទេគឺយើងយកចាជាដែកមួយយកទៅដំគៀបជាប់តែម្ដងចាធ្វើអញ្ចឹងក៏បានដែរចាងាយស្រួលឲ្យយើងបើកចេញបើកចូលចារួចជាស្រេចហើយបងប្អូននេះគឺជាការដាក់មុងឲ្យស្ពៃបូកូចាយើងអាចហៅថាជាការគ្របស្បៃដើម្បីការពារកុំឲ្យសត្វល្អិតឬក៏មេអំបៅនឹងមកទុំពងកូនចាក្រោយពីធ្វើការនៅចំការហត់ហើយយើងមកញ៉ាំផ្លែគីវីប៉ោមយើងម្ដងចារូបរាងដូចជាផ្លែប៉ោមអញ្ចឹងហើយរសជាតិក៏ស្រួយឆ្ងាញ់ដែរចាអត់ជូរខ្លាំងទេមួយនេះនិយាយពីឆ្ងាញ់មែនតើចាដាក់ម្ទេសតិចមកត្រឡប់មកពីចំការក្រោយផ្ទះយើងមកញ៉ាំផ្លែគីវីប៉ោមឲ្យស្រស់ស្រាយចាឲ្យរៀងស្វាងបន្តិចទំហំរបស់វាគឺរាងធំជាងផ្លែគីវីធម្មតាហើយវាមានពណ៌បៃតងរាងស្រស់ចាចាប់ផ្ដើមហៀទឹកមាត់បដាបងប្អូនព្រោះដំបូងឡើយអត់ដឹងថារសជាតិវាយ៉ាងម៉េចគ្រាន់តែគេដាក់ឈ្មោះថាគីវីប៉ោមឥឡូវចូលដល់វគ្គពុះមើលម្ដងចាតើខាងក្នុងវារូបរាងយ៉ាងម៉េចដែរចាវាដូចជាប៉ោមនៅខាងក្រៅប៉ុន្តែខាងក្នុងវាចាចង់ដឹងមែនទែនចាពុះសាកមើលទៅគឺរូបរាងវាចេះឯងចាឃើញទេបងប្អូនមានសនៅកដាលហើយនឹងខ្ញុំយកដៃទៅប៉ះមើលចាចង់ដឹងដែរថាខាងក្នុងនឹងវារឹងឬក៏វាទន់ណាតាមពិតទៅវារាងរឹងដែរបងប្អូនអើយមានឆ្នូតពីរសហ្នឹងតែមើលក្របវាណែចាមើលទៅគួរឲ្យចង់ញ៉ាំមែនទែនចានេះយកកញ្ចក់ទៅចុចសាកមើលចានៅអត់ស្ងៀមចាកន្លែងសហ្នឹងតលតែយើងឆ្កឹះចេញបងប្អូនចាញ៉ាំអត់កើតទេហើយនេះយើងចិត្តធ្វើដូចផ្លែប៉ោមហ្មងទៅព្រោះរូបរាងវាដូចប៉ោមហីហើយវាស្រួយដែរហើយចាប់ផ្ដើមស្រក់ទឹកមាត់បដាហើយបងប្អូនអើយយើងចាប់ផ្ដើមត្រៀមអំបិលមីចាហាន់ម្ទេសតិចមកប៉ិនម្ទេសនេះហាន់ធំចាទុកយកទៅដាក់ម្ហូបចានៅវគ្គបន្តទៀតណាហើយនេះយើងជ្រលក់បន្តិចទៅហើយឆ្លៀតដាក់ម្ទេសមួយម៉ាត់ទៅអូយនិយាយពីថាឆ្ងាញ់មែនទែនចានេះជ្រលក់អំបិលមួយណាក៏បានដែរហើយមើលទៅមុខអ្នកញ៉ាំទៅនិយាយពីថាឆ្ងាញ់ដល់កចានេះ
ស្រួយដូចផ្លែប៉ោមអញ្ចឹងហើយរសជាតិអត់ជូរខ្លាំងទេឆ្ងាញ់កប់តែម្ដងចាឥឡូវចូលដល់វគ្គម្ហូបសំណប់ចិត្តរបស់នាងខ្ញុំម្ដងនេះរសជាតិមួយអែមហ្មងបងប្អូនចាជូរផ្អែមហឹរនិយាយពីថាឃើញហើយឡើងស្រក់ទឹកមាត់ចង់ញ៉ាំលឿនតែម្ដងចាពេលទៅផ្សារហ្នឹងឃើញបន្លែ celery ហ្នឹងគេលក់ហើយល្អមែនទែនក៏នឹកឃើញដល់ម្ហូបមួយមុខនេះយកមកបង្ហាញបងប្អូនតែម្ដងនៅជប៉ុនហ្នឹងគេញ៉ាំប្រភេទមឹក octopus ធំណាបងប្អូនហើយគេស្រុះទឹកក្តៅពាក់កណ្ដាលឆ្អិនពាក់កណ្ដាលឆៅចាំមឹកដែលយើងយកមកធ្វើថ្ងៃនេះគឺមឹកស្រួយហើយគេស្លាយឲ្យយើងហើយស្រេចតែម្ដងហើយលាសមុទ្រ scallop នេះគឺគេធ្វើវាឲ្យឆ្អិនដែរចាយើងយកមកធ្វើញ៉ាំចេះលឿនមែនតែនចាគេធ្វើឲ្យមានភាពងាយស្រួលយកមកធ្វើម្ហូបបានភ្លាមៗបងប្អូនហើយនៅផ្ទះនាងខ្ញុំមានទឹកត្រីបុកហើយស្រេចទៀតចារសជាតិឆ្ងាញ់ខ្លាំងមែនតែនហ្មងណាយើងគ្រាន់តែយកវាមកច្បល់ចូលគ្នាជាការស្រេចប៉ុន្តែមានចំណុចពិសេសមួយចាហើយនិយាយពីថាអូយគ្រាន់តែច្បល់ចេះហៀទឹកមាត់បដាណាបងប្អូនចាឈ្ងុយក្លិនម្ទេសហ៎ឡងឆ្ងាញ់តែម្ដងនេះឃើញចង់ញ៉ាំទាំងយប់ទៀតហើយចានេះបងប្អូនអាចសាកល្បងធ្វើនៅផ្ទះបានណាឆ្ងាញ់មែនទែនតែបន្លែ celery នេះត្រូវតែកាត់វាហើយដំវាយ៉ាងទូបន្តិចចារោយអំបិលតិចច្បាច់ពូតទឹកឲ្យអស់បន្ទាប់មកចាំយកមកញ៉ាំចូលគ្នាចាព្រោះអី celery នេះគឺទឹកច្រើនមែនទែនអ្នកខ្លះគេយកទៅកិនធ្វើ juice ញ៉ាំទៀតណាចាញ៉ាំទៅសុខភាពល្អចានេះរួចជាស្រេចហើយបងប្អូនហើយដាក់ម្ទេសមកគ្រាប់ពីលើថែមទៀតជាការតុបតែងបន្ថែមចានេះនាងខ្ញុំតែងតែធ្វើញ៉ាំហើយយើងប្រើការ៉ុតពណ៌រៀងលឿងថ្ងៃនេះតោះឥឡូវយើងយកទៅភ្លក់ទាំងអស់គ្នាតើមានរសជាតិឆ្ងាញ់របៀបម៉េចដែរចាស្វាមីនាងខ្ញុំគាត់ចាប់ផ្ដើមភ្លក់អីបងប្អូនអើយដាក់មួយម៉ាត់ចូលទៅអូយនិយាយពីថាឆ្ងាញ់តែម្ដងចាមើលមុខមើលតើឆ្ងាញ់ឬក៏មិនឆ្ងាញ់ចាញញឹមហ្នឹងដឹងតែឆ្ងាញ់ហើយនេះជាពិសេសគ្រឿងសមុទ្រហ្នឹងគឺយើងលាយជាមួយនឹងទឹកត្រីបុករបស់យើងហើយស្រេចចាអញ្ចឹងវាមានរសជាតិហើយស្រេចហើយចាធ្វើទៅវាឆាប់ចូលជាតិចាប់បានញ៉ាំចាអ្នកញ៉ាំឲ្យបន្ទុកឲ្យចាឲ្យមេដៃមួយចាម្ហូបមួយមុខនេះគឺងាយស្រួលធ្វើហើយមានរសជាតិឆ្ងាញ់ទៀតបងប្អូនកុំភ្លេចសាកធ្វើទាំងអស់គ្នាចាពេលខ្លះបើសិនជាមានបង្គានាងខ្ញុំបន្ថែមបង្គាដែរប៉ុន្តែបើសិនជាយើងប្រើតែប៉ុណ្្នឹងគឺលឿនបានញ៉ាំមែនទែនចាអរគុណច្រើនឥឡូវនេះវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការគាំទ្រ page លក្ខណៈ Life and Learn របស់នាងខ្ញុំចាអរគុណសម្រាប់ comment ល្អៗរបស់បងប្អូនចាជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ